ំនួនទឹកភ្លៀងដែលធ្លាក់មកពីខេត្តប៉ៃលិននឹងធ្វើឲ្យប្រឡាយនិងព្រែកនៃខេត្តបន្ទាយមានជ័យកំពុងប្រឈមនឹងការជន់លិចទឹកប្រឡាយនិងព្រែកនៃឃុំសឿនិងឃុំចំណោមកំពុងហក់ឡើងខ្លាំងខណៈដែលចំនួនទឹកភ្លៀងធ្លាក់ពីខេត្តប៉ៃលិនប្រឈមនឹងខេត្តបន្ទាយមានជ័យនៅថ្ងៃទី21ខែតុលាឆ្នាំ2024នេះលោកជាទីមេឃុំសឿបានឲ្យដឹងថានៅប្រឡាយព្រែកឃុំសឿទឹកកំពុងហក់ឡើងខ្លាំងដែលនេះបណ្ដាលមកពីទឹកភ្លៀងដែលធ្លាក់ពីខេត្តប៉ៃលិនតែយ៉ាងណាក្ដីវាមិនទាន់មានប៉ះពាល់ផ្ទះសម្បែងផ្លូវថ្នល់និងស្រែរបស់ប្រជាពលរដ្ឋនៅឡើយទេពោលគឺទឹកហក់ឡើងខ្លាំងតែមិនទាន់ដល់កម្រិតប្រកាសអាសន្ននៅឡើយស្របជាមួយគ្នានេះលោករតនាស៊ីណងអភិបាលស្រុកមង្គលបុរីបានបញ្ជាក់ដែរថាទឹកដែលហក់ឡើងខ្លាំងនៅព្រែកឃុំសឿនិងព្រែកឃុំចំណោមអាចធ្លាក់ពីឃុំរហាត់ទឹកតែពេលនេះក៏មិនទាន់មានប៉ះពាល់ដល់ផ្ទះសម្បែងផ្លូវថ្នល់និងដំណាំកសិកម្មប្រជាកសិករនៅឡើយទេព្រោះស្រូវត្រូវបានប្រជាកសិករច្រូតកាត់អស់ហើយដែររួមមានប្រភេទស្រូវស្រាលជាដើមលោកឡាយសុធីអនុប្រធានមន្ទីរធនធានទឹកនិងអតុនិយមខេត្តបន្ទាយមានជ័យបានបញ្ជាក់ថាទឹកដែលហក់ឡើងខ្លាំងនេះជាចំនួនទឹកភ្លៀងដែលធ្លាក់ក្នុងរយៈពេល 2-3 ថ្ងៃមកនេះនៅផ្នែកខាងលើដែលស្រង់ធ្លាក់មកប្រឈមខេត្តបន្ទាយមានជ័យមានដូចជាឃុំសឿឃុំចំណោមនិងឃុំរហាត់ទឹកស្រុកមង្គលបុរីតែมันប៉ះពាល់ដល់ប្រជាពលរដ្ឋនៅឡើយទេគឺទឹកហក់ឡើងខ្លាំងតែនៅព្រែកសឿព្រែកចំណោមតែប៉ុណ្ណោះខណៈនៅសំណង់ពោពីដើមកម្រិតទឹកនៅ1ម៉ែត្រទៀតទៅប្រកាសអាសន្នចំពោះស្ថានភាពអាកាសធាតុនាថ្ងៃដដែលនេះវិញបន្ទាប់ពីខេត្តបន្ទាយមានជ័យទទួលឥទ្ធិពលពីកម្រិតសម្ពាធទាបខេត្តនេះនឹងមានសីតុណ្ហភាពចាប់ពី23អង្សាសេដល់30អង្សាសេខ្យល់ប្រែប្រួលទឹះមានល្បឿនពី1ទៅ4ម៉ែត្រក្នុង1វិនាទីនៅថ្ងៃនេះដល់ថ្ងៃទី24ខែតុលាក៏អាចមានភ្លៀងផ្គររន្ទះក្នុងកម្រិតពីតិចទៅច្រើនគ្របដណ្ដប់លើផ្ទៃដីប្រមាណ 20% Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia